ប្រសាទតូចមួយរបស់ប្រទេសកម្ពុជានៅចំណុចកណ្ដាលនៃផ្ទៃជលសាស្ត្រដុល្លារឆរិយាបំផុតកូនខ្មែរខ្លះមិនធ្លាប់ស្គាល់នោះទេបាទប្រសាទមេបွန်ខាងលិចជាប្រសាទបុរាណខ្មែរដែលមានទីតាំងស្ថិតនៅលើទីទួលមួយកន្លែងនៅចំកណ្ដាលបារាយណ៍ខាងលិចនៅក្នុងខេត្តសៀមរាបបាទតាមឯកសារលោកជីតាក្វាន់ឲ្យដឹងផងដែរថាប្រសាទនេះត្រូវបានស្ថាបនាឡើងនៅក្នុងអំឡុងពាក់កណ្ដាលសតវត្សរ៍ទី11នៃគ្រិស្តសករាជក្នុងរជ្ជកាលព្រះបាទឧទ័យទិត្យវរ្ម័នបាទឧទ័យទិត្យវរ្ម័នទី2នៅក្នុងឆ្នាំ1049ដល់ឆ្នាំ1066ដើម្បីឧទ្ទិសដល់បុព្វការីជនរបស់ព្រះអង្គនៅសតវត្សរ៍ទី11ប្រាសាទនេះមានលក្ខណៈប្លែកពិសេសសំណង់ប្រាសាទផ្សំឡើងដោយកំពែងមួយជាន់ធ្វើអំពីថ្មភក់ហុំព័ទ្ធជុំវិញស្រះទឹកធំពេលដែលគេជីកនៅលើទីទួលនោះបាទកំពែងខាងកើតត្រូវបានគេរចនាជាចៅបាទជាថែវបាទជាថែវមានបង្អួចធំល្មមស្ថិតនៅដាច់ដាច់ពីគ្នានិងមានគោរុបាទគោបុរៈចូលចំនួន3បាទនៅចំកណ្ដាលនិង2ទៀតនៅចុងសងខាងនៃថែវនៅចំកណ្ដាលស្រះទឹកខាងក្នុងមានសំណង់មួយធ្វើអំពីថ្មភក់មានរាងមូលប្រៀបដូចជាអណ្ដូងទឹកមានអង្កត់ផ្ចិតប្រមាណជាង3ម៉ែត្រតាមរយៈការធ្វើចំណាបាទចំណាយនៅក្នុងបាទសូមអធិស្ឋានការតាមរយៈការធ្វើកំណាយនៅឆ្នាំ1939គេបានរកឃើញរូបបដិមាមួយអង្គក្នុងអរិយវត្តផ្ទុំប៉ុន្តែជាព្រះវិស្ណុស្ថិតនៅប្រាសាទមេបွန်ខាងលិចយោងតាមការបកស្រាយរបស់លោកជីតាក្វាន់បេសកជននៃចក្រភពចិនដែលបានមកដល់ទីក្រុងអង្គរនៅអំឡុងឆ្នាំ1295បានបញ្ជាក់ថាប្រាសាទមេបွန်ខាងលិចត្រូវបានស្ថាបនាឡើងស្របតាមអត្តន័យនៃរឿងកំណើតព្រះព្រំពីព្រោះតាមដំណើររឿងនេះមុនការលិចឡើងនៃពិភពថ្មីព្រះវិស្ណុទ្រង់បានផ្ទុំធ្វើសមាធិលើពួរអមតៈបណ្ដាច់ខ្លួនលើផ្ទៃទឹកសមុទ្រអស់កាលដ៏យូរបន្ទាប់មកឈូកមួយដើមដុះចេញពីផ្ចិតរបស់ព្រះអង្គហើយនៅលើឈូកបាននៅលើផ្កាឈូកនោះមានលេចចេញរូបព្រះព្រំបាទទ្រង់កំពុងតែគង់ធ្វើសមាធិដែលបង្ហាញពីការកកើតភពថ្មីនៅក្នុងឆ្នាំ1938នៅក្នុងបរិវេណប្រាសាទនេះត្រូវបានគេធ្វើកំណាយរកឃើញនៅរូបព្រះវិស្ណុផ្ទុំធំមួយធ្វើអំពីសម្រិតមួយកំណាត់ខ្លួនចាប់ពីដើមទ្រូងឡើងដល់ប្រកេះតែម្ដងបាទយើងឃើញថាប្រាសាទនេះប្រហែលជាអត់មានអ្នកដឹងមែនបាទកំរោកូនខ្មែរយើងបានទៅដល់ហើយមើលបានទៅដល់ក៏បានថតមើលឃើញដែរប៉ុន្តែយើងមើលទៅគឺអត់អាចឃើញទេអរគុណឃើញបងប្អូនប្រជាពលរដ្ឋខ្មែរយើងឬក៏កូនក្មេងឬក៏គេហៅថាយុវជនយុវនារីខ្មែរយើងបានដឹងអំពីប្រាសាទនេះទេបាទបាទប្រាសាទនេះយើងមើលទៅគឺលេចធ្លោមែនតើបាទនៅកណ្ដាលជលសាតែម្ដងបាទយើងមើលទៅពិតចម្លែកហើយប្លែកគួរឲ្យចាប់អារម្មណ៍មែនតើបាទបើសិនជាបងប្អូនបានដឹងអំពីប្រាសាទនេះហើយអាចទៅលេងដើម្បីជាការយល់ដឹងអំពីប្រាសាទនេះបន្ថែមទៀតបាទបាទអញ្ចឹងព័ត៌មានដែលតកតងទៅនឹងប្រាសាទខ្មែរយើងបាទប្រាសាទខ្មែរយើងដែលកូនខ្មែរមួយចំនួនមិនបានដឹងបាទមិនបានដឹងហើយបើសិនបានដឹងហើយអាចទៅលេងឬក៏ទៅថត Pre-wedding នៅកន្លែងហ្នឹងក៏ជាការល្អដើម្បីបង្ហាញពីវប្បធម៌ខ្មែរយើងដែលបងប្អូនខ្មែរយើងមួយចំនួនអាចបានដឹងផងដែរបានជាងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ចុច Share និងចុច Subscribe លើ Channel Stena របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា